គ្រូជុំបងគ្រូជុំបងណត់ទួយគ្រូអូមកទៅហើយគ្រូហើយហើយគ្រូហើយហើយពូនេះមានដែរពូនេះញៀវពូនេះអូលូអូយហាក់នឹងហាងញៀវគេហ្នឹងញៀវញៀវអើអើហ្នឹងគេធ្វើគេណាអើអើគេញៀវទៀតណាគួរទេជួយមកជុំមកវិញអូមានអូម៉ែហាក់ញៀវវាគេនេះគ្រូឆានហ្នឹងអូយូញ៉ាំទៅពេលមេឃបើកថ្ងៃហ្នឹងនៅក្បាលគ្រូចាំងចាំងវិញក្បាលគ្រូដូចអាផ្លែបោះចូលអូយមុំពេលអូយបាននឹងចិត្ត5គីឡូទេណាគូណាគូក្តៅយោយណាថើបើកុំបាច់តោះដើរស្រួលគូយកអលបោក៏បានអាចឆាអូយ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 គូរត់ចាប់បានហើយយងអីមិញកពើធំគ្រូបើយើងមិនអត់តមិញហើយងប់មិនអត់អស់ជើងអំជាគាត់ឯងគ្រូអើយលេងណោះចាប់បងគ្រូធ្វើចឹងមិញខ្ញុំរត់ទៅមកកន្លែងណោះជន់អីគេមិញបាយអាចគ្រូលេងមកគ្រូញ៉ាំគ្រូញ៉ាំកោអត់ហ្នឹងឆ្ងាញ់ធ្វើមុខចឹងគ្រូញ៉ាំមកណៃបានណាយកញ៉ាំណាអូហារគ្រូហារគ្រូញ៉ាំញ៉ាំដល់គ្រប់ទៅគ្រូជុំបងគ្រូជុំបងណត់ទួយគ្រូទៅហើយគ្រូហើយហើយគ្រូ